ទាំងអស់គ្នានេះគឺជាលោកយាយដែលរែកលក់នៅនំអន្សមនៅខេត្តកំពតថ្ងៃនេះដូចជាមាននិស័យអញ្ចឹងខ្ញុំជីកកាត់ទៅក៏ឃើញលោកយាយដោយមិនដឹងខ្លួនហើយជីកទៅឥឡូវគឺបានជួបហើយបិទជីគួរកំសត់មែនតែនម៉ាក់យាយម៉ាក់យាយដើរទៅលក់នំអន្សមដល់ណាលោកម៉ាក់យាយចាទៅលក់នំអន្សមដល់ណាអូចាទៅអូនចាដើរទៅចាហើយម៉ាក់យាយអាយុប្រហែលណាឆ្នាំនោះអូម៉ា73អូ73ហើយលក់នំសមនេះតាំងពីម៉ោងប្រហែលរហូតដល់ម៉ោងប្រហែលអូលក់តាំងពីស្មានហ្នឹងទៅលក់តាំងពីស្មានហ្នឹងទៅហើយលក់ក្នុងមួយថ្ងៃអញ្ចឹងអស់ទាំងអស់ឬក៏នៅសល់ខ្លះលោកយាយអូនអស់អូនមិនដាច់អស់លក់អស់តែម្ដងមិនតែដោយសារគេអណិតគេជួយតិចហ្នឹងយាយមួយថ្ងៃអញ្ចឹងលក់ចំណេញបានប្រហែលប្រហែលលោកយាយអូនបានតែបើលក់អស់បានតែ 20,000លោកអស់បានចំណេញតែ 20,000 ទេលោកយាយហើយមានកូនចៅនៅក្នុងបន្ទុកអីលោកយាយអូនមានកោបងកូនយកក្រដែរកូនក្រដែរលោកយាយបាទដូចបានឃើញបាត់ជីវរផងតែឥឡូវខ្ញុំឃើញចៃដន្យខ្ញុំគិតជួយតែឥឡូវទាំងអស់ហ្នឹងលោកយាយលក់ឲ្យចៅប្រមាណអូអូនទាំងអស់ហ្នឹងអស់នេះគេកប់1,500តែនេះ1,700សំ1,000មកបាក់យាយទាំងអស់ហ្នឹងបាក់យាយហៅលោកប្រមាណទាំងអស់ចៅជួយទាំងអស់អានឹងអូនដល់រាប់ចិនឥឡូវម៉ាក់យាយរាប់ចៅសេងទាំងអស់ចាហើយបន្តទៅលូអស់